ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាកណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាសូមចូលរួមរំលែកទុកផងមុននេះបន្តិចម្ដាយរបស់តារាចម្រៀងយូរីបានលាចាកលោកនេះបាត់ទៅហើយយូរីបានត្រឹមពលពាកទាំងទឹកភ្នែកថា ជាแฟนๆក៏ដូចជាមហាជនទូទៅមិនតិចអ្នកទេច្បាស់ជាស្គាល់កញ្ញាយូរីជាជាមិនខានដែលជាតារាចម្រៀងដ៏ល្បីម្នាក់បច្ចុប្បន្នជ្រកក្រោមផលិតកម្មរស្មីហងមាស្រាប់តែនៅមុននេះបន្តិចនាថ្ងៃទី30ខែមិថុនាឆ្នាំ2026តារាចម្រៀងស្រីរូបស្រស់នេះបានជួបទុក្ខធំដោយសារតែមនុស្សជាទីស្រឡាញ់ខ្លួន បានលាចាក់លោកនេះបាត់ទៅហើយយូរីបានបង្ហោះសារទាំងទឹកភ្នែកប្រាប់ថាម៉ាក់អាម៉ាក់សម្រាប់ឲ្យសុខស្រួលណាម៉ាក់ណាកូនស្រឡាញ់ម៉ាក់ខ្លាំងណាស់កុំបារម្ភកូននឹងមើលថែប៉ាឲ្យបានល្អកូនធ្វើចិត្តសឹងមិនបានទេលឿនពេកហើយនាងខ្ញុំសូមអភ័យទោសដល់ម្ចាស់កម្មវិធីដែលខ្ញុំបានលុបចោលភ្លាមភ្លាម ក្នុងពេលអ្នកម៉ាក់របស់ខ្ញុំបានទទួលមរណភាពហើយដោយសារជំងឺទឹកនោមផ្អែមនិងរោគលើឈាមសូមអភ័យទោសក្រោយឃើញបែបនេះធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនរបស់យូរីបានបង្ហាញក្តីរន្ធត់ចិត្តយ៉ាងខ្លាំងព្រមទាំងបានចូល comment ចូលរួមរំលែកទុកនៃគ្រួសារសពផងដែរចា៎ ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា